រុណសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅព្រឹកនេះដែរយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានៅមើលកំសាន្តលេងសម្រាប់ថ្ងៃទី13ខែ10 2025តម្រុយរបស់យាយគឺមានប៉ុណ្ណឹងហើយយាយក៏មានសុបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដូចគ្នាតាមមុននឹងនិយាយសុបិនយាយក៏សូមពឹងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជាវ Subscribe ឬកណ្ដឹងឲ្យ Channel យាយម្នាក់មួយផងមុនណាដើម្បីទទួលបានវីដេអូក្រោយៗតោះចាំពុកម៉ែបងប្អូនចូលមកស្ដាប់សុបិនយាយយប់មិញនេះយាយសុបិនឃើញចាមនុស្សស្រីក្អួតណាចាក្អួតអឺឃើញដូចជាញ៉ាំស្រាចាតែអត់ច្បាស់កន្លែងញ៉ាំស្រាតែដឹងតាដើមមកក្អួតយកបរោយចាក្អួតយកបរោយណាក្អួតហាមាត់ចេញសតទឹកហ្នឹងហើយរួចមកវគ្គទៀតសបិនឃើញមនុស្សស្រីហ្នឹងទៅធ្វើអញ្ចើមបាក់ចើមណាបាក់ចើមស្រាប់តែយាយមើលអញ្ចើមទៅឃើញអញ្ចើមពីរចាអញ្ចើមគាត់អាចាស់អត់លុបទេគាត់ថែមអាថ្មីមួយទៀតហ្នឹងហើយអឺហើយនិយាយថាអឺហើយចុះមិនព្រមទៅលុបអញ្ចើមចាញ់ទុកឯងទាំងពីរហ្មងចាគាត់ថាអត់ដឹងទៅលុបលេងណាធ្វើថែមមួយទៀតប្រោយឃើញមនុស្សស្រីហ្នឹងចៅមានពីរបងអូនចាហើយចៅមួយអាចាំចាស់គាត់ហ្នឹងពណ៌រៀងខៀវខៀវណាចាអញ្ចឹងយាយក៏កាត់យក58 57 72 71 78 857 271 278អូ5និងអូ7ចឹងពុកម៉ែបងអូនចេះកាត់លេខអីក៏យកតាមហ្នឹងទៅណាចាហើយក៏ជូនពរហេងហេងស្នាងល្អទាំងអស់គ្នាចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye bye.